next week នេះ next week នេះក៏ឲ្យឈ្មោះថា adverb of time ណាជាប្រភេទនៃ adverb មានន័យថាគុណកិរិយាដែលបញ្ជាក់អំពីពេលវេលាពេលណាសប្តាហ៍ក្រោយណាសប្តាហ៍ក្រោយ next week នេះគឺឲ្យឈ្មោះថា adverb of time I go to Paris next weekអូខេសូមគោរពជម្រាបសួរបងប្អូនប្រិយមិត្តអ្នករៀនភាសាអង់គ្លេសបាទថ្ងៃនេះវិលមកជួបសារជាថ្មីហើយយើងមករៀនអំពី present tense ជាបន្តទៀតណាបាទអញ្ចឹងក្នុង present tense បន្តទៀតដែលយើងបន្តអំពីវីដេអូ clip មុនគឺពាក់ព័ន្ធជាមួយនឹងអក្សរ B គឺចំណុចអក្សរ B ដែលយើងប្រើប្រាស់ចំណុចវីដេអូ clip មុនគឺពាក់ព័ន្ធជាមួយនឹងចំណុចអក្សរ A ដែលពាក់ព័ន្ធជាមួយនឹងការប្រើប្រាស់សកម្មភាពដែល repeated action or habitual action គឺសកម្មភាពដែលវាកើតឡើងដដែលឬក៏សកម្មភាពកើតឡើងជាប្រចាំថ្ងៃណាបាទសម្រាប់អក្សរ B នេះគឺ to express the general truth ណា to express the general truth express នឹងប្រែថាចង្អុលបង្ហាញឬក៏បញ្ជាក់ណាបងប្អូនចឹងចំណុចអក្សរ B នេះ present tense ដែលខ្ញុំបញ្ជាក់ចឹងថា present tense គឺចំណុចអក្សរ B គឺយើងបញ្ជាក់អំពីgeneral truth គឺសច្ចភាពជាទូទៅណាសច្ចភាពឬក៏រឿងដែលវាពិតប្រាកដជាទូទៅហ្នឹងគឺយើងប្រើ present tense ដែរចឹង present tense ចំណុចទី1ដែលខ្ញុំបានបរៀនបងប្អូននៅក្នុងវីដេអូ clip មុនគឺរបៀបក្នុងការប្រើប្រាស់ present tense គឺពាក់ព័ន្ធជាមួយនឹងសកម្មភាពដែលវាកើតឡើងជាប្រចាំកើតឡើងម្ដងហើយម្ដងទៀតឬក៏សកម្មភាពដែលជាទម្លាប់ចំណុចទី2នេះគឺ present tense គឺប្រើនៅក្នុង general truth គឺតាក់ទងជាមួយនឹងសច្ចភាពណារឿងវាការពិតជាទូទៅគឺរឿងពិតអញ្ចឹងបានគេប្រើ present tense ណាឧទាហរណ៍ថា honey is fit ណា honey is fit honey នេះទឹកឃ្មុំណាទឹកឃ្មុំគឺមានរសជាតិផ្អែមការពិតទេបងប្អូនអត់ដែលមានទឹកឃ្មុំណាមានរសជាតិល្វីងអត់ដែលមានទឹកឃ្មុំណាមានរសជាតិជូរឬក៏អត់ដែលមានទឹកឃ្មុំណាមានរសជាតិចត់ទេទឹកឃ្មុំមានរសជាតិផ្អែមឃើញជាការពិតទេបងប្អូនកាលណាទឹកឃ្មុំមានរសជាតិផ្អែមគឺគេប្រើ present tense ដោយសារសកម្មភាពរបស់វាឬក៏រឿងហេតុរបស់វាជារឿងពិតណាបងប្អូនបាទមួយទៀត that comes to Ormin ណា that come to Ormin ប្រែថាមរណភាពឬក៏សេចក្តីស្លាប់ណា death come to Ormin ហ្នឹងគឺសេចក្តីស្លាប់ហ្នឹងរមែងតែងតែកើតឡើងគ្រប់សពសត្វ Ormin មានកន្លែងនេះយើងប្រែថាសពសត្វបើ min ហ្នឹងយើងប្រែតែពាក្យតទេមានន័យថាមនុស្សប្រុសណា to Ormin នេះមានន័យថាទៅដល់សពសត្វណាបងប្អូនអញ្ចឹង death come to Ormin ហ្នឹងគឺមានន័យថាសេចក្តីស្លាប់រមែងកើតឡើងដល់មនុស្សគ្រប់គ្នាទាំងអស់សពេសត្តាមរេសន្តិណាសេចក្តីស្លាប់នឹងកើតមានចំពោះមនុស្សទូទៅទាំងអស់គ្នាអត់មាននរណាកិច្ចផុតអំពីសេចក្តីស្លាប់បានទេតួអ្នកឯងជាស្ដេចតួអ្នកឯងជារដ្ឋមន្ត្រីតួអ្នកឯងជាប្រមុខថ្នាក់ដឹកនាំឬក៏អ្នកណាក៏ដោយណាបងប្អូនគឺកិច្ចមិនផុតអំពីសេចក្តីស្លាប់ទេសូម្បីពុទ្ធដែលជាមនុស្សអច្ឆរិយៈលើលោកណាបងប្អូនពុទ្ធមនុស្សអច្ឆរិយៈលើលោកយ៉ាងម៉េចក៏ព្រះអង្គត្រូវប្រេកនៅពៀនដែរអញ្ចឹងមនុស្សណាក៏ស្ថិតនៅក្នុងសេចក្តីស្លាប់ដែរអញ្ចឹងរឿងហ្នឹងជារឿងពិតណារឿងច្បាប់ធម្មជាតិជារឿងពិតអញ្ចឹងកាលណារឿងហ្នឹងជារឿងច្បាប់ធម្មជាតិជារឿងពិតអញ្ចឹងគឺគេ express the general truth ណាបងប្អូនគឺនិយាយតាក់ទងជាមួយនឹងសកម្មភាពឬក៏រឿងហ្នឹងរឿងការពិតណាបងប្អូនបាទចំណុចអក្សរ C ណាបងប្អូនមើលចំណុចអក្សរ C នេះគឺ use for a vivid narration ណាបងប្អូន use for a vivid narration ណាគឺយើងប្រើប្រាស់ present tense ហ្នឹងគឺដើម្បីណា narration ហ្នឹងគឺការពិពណ៌នាណាបាទការពិពណ៌នា vivid ហ្នឹងរឿងដ៏អស្ចារ្យឬក៏រឿងដែលរស់រវើកណា narration ហ្នឹងរឿងការពិពណ៌នា vivid ហ្នឹងគឺរឿងអស្ចារ្យរឿងដែលចង់និយាយថារឿងដែលវារស់រវើកឬក៏រឿងអស្ចារ្យហ្នឹងគឺប្រើពាក្យ vivid narration ណាបងប្អូនបាទឧទាហរណ៍ថា William Shakespeare ណា William Shakespeare is the greatest ណា William Shakespeare is the greatest មានន័យថាម៉េច William Shakespeare ហ្នឹងគឺជាមនុស្សអស្ចារ្យបំផុត greatest ឃើញពីពណ៌នាមពីមនុស្សហីបងប្អូនអានេះគឺ is ហ្នឹងជាប្រភេទនៃ verb to be ណា verb to be ប្រើនៅក្នុង present ណា present ប្រភេទនៃ verb to be
greatest ឃើញទេបងប្អូន greatest មនុស្សល្អចាមនុស្សអង្អាចមនុស្សពូកែចឹងឃើញប្រព័ន្ធនាមពីប្រភេទមនុស្សហេឧទាហរណ៍ you are the best one ណែឯងគឺជាមនុស្សកំពូលមនុស្សហ្មងអញ្ចឹង the best one ហ្នឹងគឺជាប្រភេទនៃការពិពណ៌នាអំពីនរណាម្នាក់គឺពិពណ៌នាអំពីលក្ខណៈសម្បត្តិពណ៌នាអំពីភាពល្បីល្បាញពណ៌នាអំពីភាពរស់រវើកពណ៌នាអំពីភាពអស្ចារ្យរបស់មនុស្សគឺយើងប្រើ present tense ដូចគ្នាដែរណាបងប្អូនបាទមួយទៀត the Buddha is the most well-known teacher of Buddhism ណា the Buddha is the most well-known teacher of Buddhism បាទព្រះសម្មាសម្ពុទ្ធណា the Buddha ព្រះសម្មាសម្ពុទ្ធឬក៏ព្រះពុទ្ធ is the most well-known teacher គឺជាគ្រូណា teacher ហ្នឹងគឺជាគ្រូដែលមានភាពល្បីល្បាញខ្លាំងបំផុត well-known ហ្នឹងដែលគេស្គាល់ខ្លាំងឬក៏ល្បីល្បាញក៏បានដែរណាដែលគេស្គាល់ខ្លាំងបំផុត of Buddhism ក្នុងព្រះពុទ្ធសាសនាអញ្ចឹង Buddhism ហ្នឹងប្រែថាព្រះពុទ្ធសាសនា the Buddha ហ្នឹងមានន័យថាព្រះពុទ្ធណាអញ្ចឹងព្រះពុទ្ធគឺជាគ្រូណាយើងប្រែមកពីនេះមុនណា teacher នេះគឺជាគ្រូបាអាចារ្យដែលមានព្រះកតនាមដ៏ល្បីខ្លាំងបំផុតក្នុងព្រះពុទ្ធសាសនាឬក៏ជាមនុស្សដែលគេស្គាល់ខ្លាំងបំផុតក្នុងព្រះពុទ្ធសាសនាអញ្ចឹងព្រះពុទ្ធយើងដឹងទាំងអស់គ្នាព្រះពុទ្ធជាមនុស្សយ៉ាងម៉េចបងប្អូនជាមនុស្សដែលអស្ចារ្យជាមនុស្សដែលព្រះអង្គស្វែងរកធម៌សម្រាប់ខ្លួនព្រះអង្គឃើញទេព្រះអង្គស្វែងរកធម៌នៅសច្ចធម៌ទុក្ខសច្ចៈសមុទយសច្ចៈនិរោធសច្ចៈនិងមគ្គសច្ចៈស្វែងរកសច្ចៈទាំង4ហ្នឹងដើម្បីប្រោសប្រទានធម៌ទេសនាដល់មនុស្សឲ្យភ្លឺស្វែងស្វាងទាំងអស់គ្នាណានឹងគឺបានគេស្គាល់ថាព្រះពុទ្ធជាមនុស្សអស្ចារ្យគឺព្រះអង្គត្រាស់ដឹងដោយបញ្ញាញាណរបស់ព្រះអង្គណាថាព្រះពុទ្ធជាមនុស្សអស្ចារ្យបាទអញ្ចឹងតើណាចំណុចអក្សរ B ហើយនិងអក្សរ C នេះគឺបងប្អូនតើណាហើយដល់អក្សរ D ម្ដងណាបងប្អូនអក្សរ D ហ្នឹងគឺ used in the future tense with adverbs of time ណា used in the future tense with adverbs of time មានន័យថា present simple ណាយើងប្រើប្រាស់នៅក្នុងប្រយោគ future tense ណាដោយមាន adverbs of time ដោយមាន adverb of time ហ្នឹងគឺគុណកិរិយាដែលបញ្ជាក់ពីពេលវេលាឆ្នាំមុខឆ្នាំក្រោយខែនេះខែនោះហ៎ថ្ងៃច័ន្ទថ្ងៃអង្គារសប្តាហ៍ក្រោយអីហ្នឹងគឺជាប្រភេទនៃ adverb of time មានន័យថាគុណកិរិយាដែលបញ្ជាក់អំពីពេលវេលាបាទអូខេឧទាហរណ៍ថាម៉េចបងប្អូនឧទាហរណ៍ថា I go to Paris next week អញ្ចឹង next week នេះក៏ឲ្យឈ្មោះថា adverb of time ណាជាប្រភេទនៃ adverb មានន័យថាគុណកិរិយាដែលបញ្ជាក់អំពីពេលវេលាពេលណាសប្តាហ៍ក្រោយណាសប្តាហ៍ក្រោយ next week នេះគឺឲ្យឈ្មោះថា adverb of time I go to Paris ខ្ញុំបើយើងប្រែតាមធម្មតាយើងប្រែតាមពាក្យណាខ្ញុំទៅប៉ារីសសប្តាហ៍ក្រោយយើងត្រូវប្រែថាខ្ញុំនឹងទៅណាខ្ញុំនឹងចាកចេញទៅឬខ្ញុំនឹងទៅទីក្រុងប៉ារីសនៅសប្តាហ៍ក្រោយអញ្ចឹង next week នេះគឺជា adverb of time ហើយប្រយោគនេះគឺជាប្រយោគ present simple ទេប៉ុន្តែដោយសារតែ present simple នេះគឺគេប្រើនៅក្នុងករណី future tense ណានៅក្នុងករណី future tense មួយចំនួនវាអត់ទូទៅទាំងអស់ទេដូច next week កន្លែងនេះវាដើរតួជា adverb of time វាបញ្ជាក់អំពីសកម្មភាពរបស់វាគឺកើតឡើងនឹងអនាគតខ្ញុំនឹងទៅប៉ារីសនៅសប្តាហ៍ក្រោយតែឥឡូវយើងទៅនៅមិនទាន់ទៅទេឃើញសកម្មភាពរបស់វាបញ្ជាក់អំពីពេលវេលាក្នុងអនាគតបែបនេះក៏ឲ្យឈ្មោះថាការប្រើប្រាស់ present simple នៅក្នុង future tense ណាបងប្អូនបាទ They leave for the USA next month បងប្អូនឃើញពាក្យ next month ទេបងប្អូនឃើញពាក្យ next month បងប្អូនឃើញពាក្យ next week គឺជាប្រភេទនៃ adverb of time គឺជាគុណកិរិយាដែលចង្អុលបង្ហាញអំពីពេលវេលាពួកគេនឹងចាកចេញណា they leave for ប្រែថាចាកចេញណាពួកគេនឹងចាកចេញពី USA USA ហ្នឹងគឺពាក្យពេញមកពី United States of America United States of America គឺមានន័យថាសហរដ្ឋអាមេរិក next month នៅខែក្រោយណាឃើញបងប្អូនឃើញពាក្យ next month ពាក្យ next week នេះគឺជាប្រភេទនៃ adverb of time តែប្រយោគនេះជាប្រយោគ present simple ទេប៉ុន្តែនៅពេលដែលយើងដាក់ adverb of time ក៏វានៅតែជាប្រយោគ present simple
ដូចគ្នាក៏ប៉ុន្តែគេចង់បញ្ជាក់ថាប្រយោគ present simple ដែលប្រើនៅក្នុង future tense ដោយមាន adverb of time មកជំនួសណាបងប្អូនបាទឥឡូវយើងមើលទម្រង់របស់វាណាបន្ទាប់អំពីបងប្អូនសិក្សាអំពីការប្រើប្រាស់ប្រភេទនៃការប្រើប្រាស់ present simple មកទម្រង់របស់វាបងប្អូនគាត់ឲ្យចំណាំថា subject plus present of verb ឬក៏យើងប្រែថា plus verb 1ហើយ plus object ទៅចឹងឧទាហរណ៍ថា he នេះណាបងប្អូនឧទាហរណ៍ he ដើរតួជា subject ហើយ present of verb អីគេ loves ហើយដែលយើងថែម s ដោយសារ subject របស់វាគឺជា third person singular he she it ឲ្យតែ subject ប្រធានរបស់វាជាឯកវចនៈគឺខាងកិរិយាសព្ទនេះយើងត្រូវថែម s ទៅតាមប្រភេទនៃកិរិយាសព្ទណាបងប្អូនអញ្ចឹង he នេះគឺដើរតួជា subject ហើយ love នឹងក៏ឲ្យឈ្មោះថា present of verb object នឹង Marie ណាគាត់ស្រឡាញ់ Marie ណាគាត់ស្រឡាញ់ Marie អញ្ចឹង Marie ដើរតួជា object love នឹងដើរតួជាកិរិយាសព្ទ present verb ហើយ he នេះដើរតួជា subject he likes seeing sunset he likes seeing sunset គាត់ចូលចិត្តមើលពាក្យ likes នេះគឺជា verb ហើយ seeing នោះក៏ជា verb ដែរហើយបើយើងប្រើ seeing ហ្នឹងដោយសារ like ណាដោយសារបន្ទាប់អំពីកិរិយាសព្ទ like គឺប្រើ verb ចរន្តណាអញ្ចឹងបាន like seeing ឬក៏យើងប្រើពាក្យថា like to see ក៏បានដែរបានពីរ like plus to infinitive ក៏បាន plus ចរន្តក៏បានដែរអញ្ចឹង he likes seeing sunset គាត់ហ្នឹងគឺចូលចិត្តមើលព្រះអាទិត្យអស្តង្គតព្រះអាទិត្យលិចណា sunset ហ្នឹងព្រះអាទិត្យលិចណាអូខេអញ្ចឹងប៉ុណ្ណឹងចុះបងប្អូនហើយសង្ឃឹមថាវីដេអូនេះបានជាប្រយោជន៍សម្រាប់បងប្អូនអត់អីឆ្ងល់អត់ជាបញ្ហាណាតែបើមានសំណួរបងប្អូន comment ពីក្រោមវីដេអូនឹងបានខ្ញុំនឹងបកស្រាយបាទអរគុណបាទជួបគ្នានៅវីដេអូក្រោយៗទៀត